ត្រង់ដែលព្រះអង្គទ្រង់សាងពភ្នោះហើយព្រះអង្គកើតបៃតិហ្នឹងឯងនឹងការសាងពភ្នោះហ្នឹងធម្មតាមនុស្សយើងអាឡោះអាល័យទ្រព្យសម្បត្តិហើយព្រះបរមពុរិស័ទហ្នឹងបើព្រះអង្គមិនយាងទៅសាងពភ្នោះបានជាពុទ្ធទេព្រះអង្គជាស្ដេចចក្រពត្តិព្រះអង្គលះបង់ហើយលះបង់ហើយប៉ុន្តែចង់បញ្ជាក់ថាព្រះអង្គកើតបៃតិបៃតិនឹងសាងពភ្នោះហ្នឹងណាវាផ្ទុយគ្នានឹងសត្វលោកយើងត្រេកអរនឹងមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិតែព្រះអង្គនោះគឺថាត្រេកអរនឹងការលះបង់ហ្នឹងហើយអញ្ចឹងមើលនៅលើផ្លូវចិត្តហ្នឹងហ្នឹងឯងនៅលើបហប្រតិផ្លូវចិត្តមួយអង្គមួយអង្គម្នាក់ម្នាក់រៀងរៀងខ្លួនអញ្ចឹងទៅណាខ្លះក៏ត្រេកអរនឹងទ្រព្យសម្បត្តិមានបានអីចឹងទៅហើយក៏ទុកសោកនឹងរឿងបាត់បង់ទ្រព្យសម្បត្តិយ៉ាងនេះមួយយ៉ាងនោះមួយនឹងនឹងចឹងទៅបោះអញសាបសូន្យហើយបោះអញវិនិច្ឆ័យហើយចឹងណាហ្នឹងហើយតែដល់ទៅព្រះអង្គយាងសាងពភ្នោះលះបង់ការគ្រប់គ្រងទ្រព្យសម្បត្តិរាជសម្បត្តិស្ដេចចក្រអីនឹងអារម្មណ៍កាមគុណអីហ្នឹងហើយណានៃព្រះអង្គយាងសាងពភ្នោះហើយមានបៃតិបៃតិរហូតឆ្អែតទៅអត់សោយអស់7ថ្ងៃហើយ7ថ្ងៃហ្នឹងព្រះអង្គយាងចូលទៅដល់ក្រុងរាជក្រឹសចូលពីខ្លងទ្វារខាងកើតទៅអីបណ្ឌបាតទៅបានទៅដល់ខាងលិចទល់គ្នានឹងភ្នំប៉ាន់ទៅហើយបាយប្រភពមកខាងកើតមកក្រុងរាជក្រឹសហ្នឹងសោយចង្ហាន់ហ្នឹងបានប្របាទពិមពិសាព្រះអង្គដាច់យាងទៅហ្នឹងឯងក្នុងបច្ចុប្បន្នប្រហែលជា30ហ្នឹងឯងបច្ចុប្បន្ន31បានសម្រាប់សោតាបត្តផលបាទពិមពិសាណាហ្នឹងឯងគ្រប់គ្រងរាជ16ឆ្នាំមកហើយតាំងពីបច្ចុប្បន្ន15មកហ្នឹងឯងបានជួបព្រះពុទ្ធអង្គក្នុងបច្ចុប្បន្នប្រហែល30ហ្នឹងឯង។